chạ bạ sang năng mạch khai tới thôi chạ tới muam tới chạ bà nãy ở chư thiệt mẹ phẹ tằng ơ nom khnia mà chạ bạ sang mau ca pê covid 19 hay ban châu hiền កុមារដែលមានអាយុចាប់ពី6ឆ្នាំដល់12ឆ្នាំនឹងទទួលបានការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ដើម្បីត្រៀមចូលរៀនឡើងវិញការចាក់វ៉ាក់សាំងនេះទៅលើកុមារចំនួនប្រមាណជា 1.8 លាននាក់នៅទូទាំងប្រទេសកម្ពុជាដោយការបើកយុទ្ធនាការនេះចាប់តាំងពីថ្ងៃទី17ខែកញ្ញានេះតទៅសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមសម្រាប់ថ្ងៃបើកយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ទៅលើកុមារដែលមានអាយុចាប់ពី6ឆ្នាំដល់12ឆ្នាំនេះយើងឃើញថានៅតាមមន្ទីរពេទ្យបង្អែកនានាជាក់ស្ដែងនៅតាមមន្ទីរពេទ្យបង្អែកវិទានីក្រុងទូទាំងប្រទេសបានចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងទៅលើពួកគាត់ជាពិសេសអាណាព្យាបាលទាំងអស់ក៏បានរុះរាន់នាំកូនចាក់វ៉ាក់សាំងផងដែរចំណែកឪពុកម្ដាយដែលជាអាណាព្យាបាលទាំងអស់បានថ្លែងទាំងទឹកមុខញញឹមញញែមថាពួកគាត់ពិតជាសប្បាយរីករាយនៅពេលដែលបាននាំកូនមកចាក់វ៉ាក់សាំងដើម្បីការពារជំងឺ Covid-19 ជាពិសេសគឺដើម្បីត្រៀមខ្លួនឲ្យកូនពួកគាត់បានចូលរៀនឡើងវិញនៅពេលឆាប់ៗខាងមុខនេះនៅពេលដែលរដ្ឋាភិបាលនឹងប្រកាសឲ្យបើកសាលារៀនឡើងវិញបងមានរហ័សសប្បាយចិត្តពួកឯងដើម្បីគាត់បានចាក់បាក់សាំងហ្នឹងការពារខ្លួនទាំងអស់គ្នាចាអញ្ចឹងនិយាយរួមទៅមកផ្ទះយើងបានការពារខ្លួនទាំងអស់គ្នាចឹងមកសុខភ័យឯងលេងអស់បារម្ភអីបាននាំកូនចាក់វ៉ាក់សាំងសុខចិត្តណាដែលការមានទំនុកចិត្តខ្ពស់បានហ៊ានកូនមកចាក់ដើម្បីការពារជំងឺហ្នឹងសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំមានការសុខចិត្តណាដែលមានការចាក់វ៉ាក់សាំងសម្ពួរក្មេងៗនេះគឺវាល្អមែនទែនគឺសម្រាប់ទី1យើងអាចការពារនៅអ្វីដែលថាជាជំងឺ Covid-19 នេះយើងចង់ឲ្យបំបត្តិផ្ទាល់តែម្ដងអញ្ចឹងឬសម្រាប់ក្មេងៗគាត់អាចចូលសាលារៀនបានជាពិសេសនោះគឺគាត់អាចចូលរៀនបានតែម្ដងបាទរឿងហានិភ័យយើងអត់ខ្វល់ទេប៉ុន្តែសំខាន់គឺយើងការពារគាត់សិនវាសំខាន់គឺការពារគាត់សិនបើមិនយើងមិនការពារគាត់ទេអញ្ចឹងគឺវាមានហានិភ័យកាន់តែខ្ពស់ជាងនឹងទៅទៀតតិចតិចគាត់ចាក់វ៉ាក់សាំងហើយលើកទី1លើកទី2គាត់បានចូលរៀនចឹងគាត់បានមានមិត្តភ័ក្តិមានអីជួបជុំរីកមុនបានចាគាត់ថាទៅសាកំលៀតចឹងណាចាចាប់បានចូលសាលាខ្ញុំសប្បាយចិត្តព្រោះរៀនតាមអនឡាញពិបាកណាស់វាជួនប្រព័ន្ធវាដាច់ជួនគ្រួតបានតម្លាក់លេងមករវល់អីចឹងទៅអត់ដូចយើងបានទៅសិក្សានៅសាលាទេចឹងសប្បាយចិត្តអត់សប្បាយមិនបានសប្បាយចិត្តពេលចាក់ទៅបានដើរលេងហើយមិនទៀតហើយបានចិត្តចាត់ចូលសាលាទៀតអើពេលមកចាក់បាក់សាំងហ្នឹងមកខ្លាចទៅទៅចាក់ឲ្យមួមទៅអឺចាក់បានហើយអត់ឈឺទៀតអស់សុបាយចាក់បានចូលរៀនវិញមិត្តភក្តិទាំងអស់នាំគ្នាមកចាក់បាក់សាំងមកការពារ Covid-19 ហើយបានចូលរៀនគាត់រំលឹកដែរថាការចាក់វ៉ាក់សាំងនេះគឺធ្វើឡើងបន្តគ្នាតាមដំណាក់កាលចាប់ពីមនុស្សធំរហូតដល់មនុស្សចាស់ពីកុមាររហូតដល់មនុស្សពេញវ័យដែលឡើយយើងឃើញថាការចាក់វ៉ាក់សាំងជូនកុមារដែលមានអាយុពី12ឆ្នាំដល់17ឆ្នាំមានចំនួន2លានអ្នកមានចំនួន 87% រួចហើយដែលបានចាក់វ៉ាក់សាំងចំណែកមនុស្សធំចាប់ពីអាយុ18ឆ្នាំឡើងទៅចំនួន10លានអ្នកមាន 97% រួចហើយដែលបានចាក់វ៉ាក់សាំងការពារជំងឺ Covid-19សូមជម្រាបជូនផងដែរថាកាលពីថ្ងៃទី15ខែកញ្ញាកន្លងទៅនេះប្រមុខដឹកនាំកម្ពុជាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាផ្លូវការថានឹងចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងជូនកុមារចាប់ពីអាយុ6ឆ្នាំដល់12ឆ្នាំដើម្បីត្រៀមបើកសាលាបឋមសិក្សាឡើងវិញស្របគ្នានឹងការបើកអនុវិទ្យាល័យនិងវិទ្យាល័យយើងឃើញថាកុមារប្រមាណជា 1.8 លាននាក់ទូទាំងប្រទេសចាប់ពីអាយុ6ឆ្នាំដល់12ឆ្នាំនឹងទទួលបានការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ដើម្បីត្រៀមចូលរៀនឡើងវិញនៅថ្ងៃខាងមុខនេះផងដែរតើគួយលេងចូលមកគួយលេងចូល